Para case ka committee ma kan ne bate ba. Niku klo ba 32 ba. Mantie che 2 smart ngal ba. To 3 ba. Ping kien ba. Ani ping kien chen hai ning Brazil ba vie cham ba. Ya si lo ba. Ya at si te ba. Pat ngal. Ka jo. Kai ban. Ta na.អត់ស៊ីទេឡងឡងទៅលើព្រៃដីហើយបាទបន្ទុកមួយបាទ10បាទឯគូនេះដែរគឺលុយចំនួន500,000បាទអូច្រើនណាស់បាទ500,000ទៀតបាទអត់មែនទេណាហើយ23បាទបើកស្វីទាឈើបាទទាឈើស្វីគាត់ដឹងស្រាប់ហើយអ្នកទាំងអស់គ្នាបាទគឺចូលចូលងឹបគោងឹបកបីហើយបាទស្វីគាត់បាទម៉ោយតាក់ប្លេបាទអីបងប្អូនបាទទស្សនាវីដេអូមួយនេះកុំភ្លេចចុច Subscribe ឆានែលខ្ញុំផងបាទចុច Subscribe Mr. Bona ផង Mr. Tong បាទចុចឲ្យ Mr. Tong ទៅប្រកាសថ្មីបាទកុំភ្លេចចាឥឡូវស្វីចេញវាឆ្មាត់ចិនបាទ Keep វាចាំគិតចឹងមកពីរំពេញជាទៀតទៅដល់កម្មវិធីតប្រមទៅលក់ប្រមបាទយ៉ាវ៉ៃខ្លីខ្លីល្អណាស់បាទចូលដែរបាទអានេះណាទៅមកទីឈើបាទបានលុំយោ100ឯងតែមកបានចូលបានចូលបានយីចាដីសតបាទនេះអាកម្មវិធីចាប់បានដីសតបាទអត់មានកម្មវិធីយន្តយន្តឥឡូវឡើងធំចង់ធំគេស៊ីមរៀបអត់នឹងពេញណាអឺធំអស់ហើយយន្តធំគេតអាគ្នា34សៀគ្នាដែរឃើញមករោណាប្របទេតាពេជ្រអុយបងអុយលាពេជ្រទៅវិញណាបាយសាសាឡាមកណែបាទចាប់គូមកបិចទៅបណ្ដាញយ៉ាមានបណ្ដាញអូវ័យ500,000មកមកទេបាទទីលើបាទឯណាមនេះចេញក្រៅខ្សែត្រង់បាទអូស្វណាទីងតែបាត់មិនទៀតអីហ្នឹងអាចចិត្តវិញទីងហ៎អាចមកចិត្តអាចទៅក្បាលមួយចោមកបាននេះនោះទៅយោណាក្បាលមួយ7រៀលមើលយោដល់ហើយយោដល់អឺចំទីឈឺមួយម៉ារៀលអឺម៉ារៀលអឺម៉ានទេមួយ3រៀលទេមិនទាញចាញ់ទៀតហើយបីសុតបាទអាទៀតអូនខ្លាទៀតអូស៊ីស្រីមកគ្រោះបាទបងមួយស្មាបាទមួយស្មាបាទចាអាចជាស្អាតហើយចាឡាបេត្រូចាឡាទៅផាច់ជាងតើវិញចាវិញចិនមកឥឡូវសុខបេត្រូពេលអល់វិញចាញ់ដល់អឺចូលវាអានុបៃអានុបៃយកបាត់ខ្នោះមើលចូលស្នោះហើយអឺដៃដៃសតបាទបងពីបាទពី1បាទឡាឥឡូវដូកោឡើងចាប់ស្វី1បាទអញ្ចឹងធ្វើបានល្អទេមើលអូចំមន្តីឈើបាទបាច់តិចអស់ដីហើយបាទវិវិអូធ្វើបានល្អទេគេចាប់ស្វី1ទៅវៃចំមកអត់អត់ទាន់ចំល្អបាទឥឡូវជួយមន្តីឈើវិញបាទស្វីគាត់វៃចូលល្អទេបាទម្នាក់ម្ដងទេបាទតែក្រឹបទឹកគួយយាយទូកាត់ក៏សម្ដងកំរោងក្នុងតារាងអើមន្តីឈើបាទស្វីគាត់វៃចូលងឹបគោមកបែចាញ់អូយអត់ចូលទេញាប់ទៅយោយទៅទៀតហើយបាទយកដាក់ណៃអូចឹងមើលចឹងចៅក្រោយអត់ស្រុកខ្មែរយកទៅស្វីបាទចាប់ស្វីមួយបាទអត់រស់ទេបាទចាប់ស្វីមួយបាទលឿនណាស់បាទឥឡូវពង3បាទ31បាទ31ហើយបាទទៅទៀតហើយបាំងល្ងឹតឈឹងដូចយប់បាទទៅទៀតចាញ់ក្រោយចាញ់ក្រោយចាញ់ក្រៅបាទល្អមែនទេក្រុមមិញមកយកនឹងអាចូលមួយមួយអូចាប់ទីមួយល្អមើលបាទតែគាត់មានឆាយគាត់មិនចូលណាចូលទៀតទៀតក្រុមឆាយពីបង្កគាត់បង្កងឆាយໄວឈូឈូអត់ទីអស់ហើយគាត់ប៉ិនខ្ញុំខ្ញុំមួយសាមបង្ឆាយមកបាទបន្ទីឈឺតាតាបាទបោះមកធំណាស៊ីហើយបាទស៊ីពីគ្នាបាទឡើយ2បាទ2 3បាទចាំតែ2 3ណែ2 3បាទមកទៀតបាទមកវិញទៀតជើទៀតហើយ
khôi nhỉ, khôi tiệt. Tiệt ai bà, tiệt ai. Chỗ xí bà, vlog đà mình tiệt bà. Lâu mò, dương mơ dịp khăn em đó mà. Chân bà. Sral sral, xí hai bà. Tờ tuần tế bà, bông buôn bà. Buôn pi bà. Tờ tuần tế bà. Tờ chưa bà. Chom ti chư bà. Ồ, muốn nào bà. Là mò bà. Còn ti chư bà. Ti chư sao không ai mình tầm mùi đấy bà. Ô, xì tiết bà. Xì hai bà. Là bụt tục ấy bà. Bây bà, bây buôn bà. Ti chư cái này bà xin thêm ngay hình nè. Mò ra ngay anh bay kia đi. Mò lập bay cho cái này. Mò theo ông đi chơi bà. Ừ. Sát à. Ừ. Ô, thằng lọ về lo à, xong ngon đi bà. Châu. Yêu bàn, lo nào bàn chân bà. Chân này kiếp chào bà. Ốt đại tê. Linh bà. Ở lì. Ốt xì tê. Ok bà. Ổn nào bà. Bọn đại tư mò tư mò. Thở tiết bà tục buôn bay đô bà. Sral sral là xì tê bà. Lịch hai bà. ដល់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 ដល
អត់ទេនេះມັນឡើងទៅណាតែមានរកតឹងមកអុចមកមកមានមើលគេបាំងហងអើយ៉ាបាទីដៃមួយឡើងទៀតមើលលិចផ្លាប់បាទចាប់ក្តៅមួយទេបាទបើមើលគេខ្ញុំមើលបាក់ទីនេះយ៉ាងអត់ចេះដាក់គេចេះតាមតូចលក្ខនេះមិនជួយចិត្តទេជួយចិត្តមើលគេលេងខាងហើយហឹបាញ់ហេបោកដាច់បាំងបាទដាច់បាំងបាទដូចឈ្នះមិញ 20,000 ជិះទៅតិចចាខ្លែមខ្លែម2នាក់ណែអរិនអូដល់កោយកហើយចុញបាត់ហើយសេចបាត់ហើយសេចបាត់ហើយសេចពងហើយបាទ5ហើយបាទ5 3បាទអេទៅដាក់ទៅមួយហ្នឹងដល់កោបាទអត់ណែអត់ណែអាស្មានទៅលេងមិញថាបានទិញជួយបងថ្ងៃអត់ឡើយវិញក៏អត់បានអត់ឡើយទៅមួយហូចហឺអត់ឡើយអត់ឡើយទៅហូចអូបើឡើយទៅទៀតបាទចំអូវាយចុងយើងស្នាទៀតចំអូជើងបាំងទៀតបាទពង6បាទ6 6 4សំតោ6 3 6 3បាទអើយមកលេងបើឲ្យប្លុកចាប់ពូអ្នកវិញបាទទៅទៀតបាទឃើញប្លុកចាប់ពូអ្នកវិញអឺលោកណាបាត់តែត្រាំខ្លួនបង7បាទ7បាទ7 3បាទអស់មែនទេបាទទៅឡើងចាប់2វិញហើយបាទទៅចាប់2វិញហើយអត់បានទេបាទចាប់2វិញហើយបាទទៅបាត់ជាប់ទេអើយផុតដៃបាត់ហើយបាទអើយលក់ដៃបាទអញ្ចឹងមកគ្រូធ្វើយ៉ាងណាអាសនាមកបាទអាសនាអាយមើលគ្រូធ្វើមែនទេអញ្ចឹងមកគ្រូធ្វើនេះឯងដៃសតបាទអូប្រេស៊ីលនេះកំពុងបោះហើយបាទបោះដូចសាហាវទេបាទមុំមុំបាំងបាំងមួយសវេមួយរបស់គាត់សោដៃហើយបាទប្រេស៊ីលបាទអត់ទៀតហើយបាទ
cho nên chắc chắn là chắc chắn hai quăng bùm bay ba bùm bay ba bùm bay bay ba đô linh mùi sân ba đô linh mùi sân ba thế là tôi sẽ làm chuyện vẫn to tiếp và tập cả đôi linh hay mà là tập phong cứ vùng bay tôi là bay bạt vì tranh mô với kêu người chăm chọn một tia chứ sạt nam ba ô vậy phải phải lưu và lo làm tia chứ cùng pu cùng lăng mà đầy sọt bát đầy sọt bát căn bám cái thằng lằng đọp ấy đọp cái mũi cái đọp này bắt bắt ăn nó bắt chọp bắt chọp bang ba quang 9 ấy ba 9 tôi nó 4 ba 9 4 ba 9 3 chớ lắm nó 4 nó kia trong đọp cái nghiệt cái máu cái đắp khắp luôn này à cái đó là cái nghiệt nghiệt này chọp mà mê rồi chọp bắt kiên cho lo crab ba crab ba crab nung hơi 3 tới chỗ đi ba thua ba lo xong tí chơi tần chân mà chân vô tần mà tay cứ cắt môn đi ba mấy sọt ba đô hô ba như tới năm kru khỏi năm kru khỏi hãy thắng đi chứ ไปมาป้ามาจังไหนแต่มาป้าป้าได้ยินเลยป้าบอกว่าได้ตายมีสิ่งมีอันนี้ใช้เครื่องวิทย์ไม่จำโจมเอาไปเนี่ยใช่ใช่ใช่มาเอาไปเยอะบ้านเยอะเลยออกหนึ่งเลยใส่บ้านเยอะใส่มาอะไรไปใส่มาเยอะเยอะการเมืองกว่าใช่ใช่ใช่กราวอ่ะ xì hai block đá ba cuồng buôn hay ba buôn phẩm buôn chành cào chành chai ba một đội ba bỏ chành điên ba bài ba là cái bò chênh mà bài phong mà lụi chênh mà linh pen là nấy mà cái bò phải chênh tại anh mà chom sai ba pram ba pram bốn ba tao kia ra một tí chơi ba ọt bằng cái ăn cái đó lập bằng cái tao đọt bằng lít bằng mũi mũi nó mò tia bà à chết mấy anh xin bà ơi chom kia chưa xe trăng xong xe trăng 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 chành cào tiếp
ជើងអាដាក់ហើយបើអានេះវាយមកស្ដាំបាំងលោកហងដៃទៀតដល់អូពងហើយបាទពង7 79ទៅទៀតហើយបាទដល់ឡាពង89មក89មកស៊ីទៅវិញទេបាទ89បាទចេញក្រៅនេះគ្នាបងដាក់ទ្វីមកក្រឹបទៅកែត្រង់ទៅបងខាងណាបានយូរទៅហាអូនេះជំុចវាលើក្បាលស្មងងល់បាទវាទៅលោកលោកជាប់លើលោកមិនចាំបាទចាំមានមកអូកណ្ដាលបាទអូចូលហើយចូលទៅជឿបាំងជឿបាំងបាទពួង10ហើយបាទ17បាទអូបាទទីឈើវ័យ3បាល់ហើយបាទទីឈើវ័យ3បាល់ហើយបាទទីឈើដាក់ឡើង3បាល់គេបាទថ្មីចុះថ្មី8បាល់ធ្លាយបាល់អស់មួយបាទទីឈើស្អាតមែនបាទចាក៏ត្រូវធ្លាយនេះបាទសូមអរគុណបាទសូមចប់បាទបាល់3ហើយបាទ3បាល់អរគុណច្រើនបាទ